Ladies and gentlemen. ហើយគេមិនដែលបូជាប្រសពរបស់រាជវង្សនៅនឹងប្រាសាទបានដាច់ខាតមិនបានដាច់ខាតនេះឃើញតួប៉មហ្នឹងហើយឆ្លើយថាប្រាសាទហ្នឹងអ្នកណាគេនិយាយថាចេះលេងភ្លេងហ៎ថាប្រាសាទហ្នឹងសម្រាប់បូជាសពចឹងហ៎បាទគឺខុសហើយតែបានដែរកន្លែងបូជាសពរបស់ព្រះមហាក្សត្រឥណ្ឌាក៏ដោយខ្មែរក៏ដោយគេមានច្បាប់របស់គេអ្នកត្រូវរៀបមេនបូជាមេនហ្នឹងគេហៅថាមេរុតែអានថាមេនបូជានៅបើនៅចិត្តប្រាសាទទេគឺអ្នកត្រូវបូជានៅភាគឦសានរបស់ប្រាសាទបើអ្នកមិនចង់មកបូជានៅចិត្តប្រាសាទទេអ្នកត្រូវរៀបជាចំមានបូជានៅភាគឦសានកំពែងរាជធានីហ្នឹង គ្រូចុះមិនបានត្រូវរៀបចំនៅភាគឦសានវិញ ពីព្រោះឋានព្រះសិវៈនៅទិសឦសានសបានដែរហើយមេនហ្នឹងគឺតំណាងឲ្យវាលព្រះមេរុភ្នំមេរុនៅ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 ឋានណាគេនៅឋានសួគ៌ឋានសួគ៌ប្រមាណជាន់ឋានសួគ៌7ជាន់ដែលគេហៅថាសប្តាលោកាបាទយល់ណា ឋានសួគ៌7ជាន់ហៅ បាទបាទគេហៅសប្តាលោកាបាទសប្តាលោកាខុសពីពុទ្ធសាសនាហៅខកម្មាឋានរួចដល់ទៅព្រហ្មញ្ញសាសនាហៅថាសត្តៈសត្តៈមានន័យ7ស្មើនឹងពាក្យថាសប្តាមួយសប្តាមានប្រមាណ7សប្តាលោកាលោកហ្នឹងគឺឋានហ្នឹងគឺឋានសួគ៌ទាំង7ជាន់ហ្នឹងនៅលើភ្នំមេរុឋានដែលទាបជាងគេគឺឋានត្រៃត្រឹងបន្ទាប់មកឋានចតុមហារាជការហ្នឹងគឺសញ្ញាបសិយសីចតុមហារាជការឋានទី3ឋានយាមាទី4ដុសិតាទី5បានទៅក្តីឋាននិមិត្តនរតីទី6បរនិមិត្តសវតីទី7គឺឋានកៃឡាសបាទគឺឋានកៃឡាស កំណត់ឆ្នាំឋានរបស់ព្រះសិវៈគឺមាន7ឋានដែលព្រះសិវៈគ្រប់គ្រងទាំងអស់គឺមាន7តែលំនៅឋានលោកគឺនៅជាន់ទី7គឺលើភ្នំកៃឡាសចឹងបាទកុនឌាលេងឲ្យយើងមើលគឺភ្នំនឹងស្ពណ៌គេនៅឋានព្រះសិវៈគឺពណ៌សភ្នំមាសមែនតែមាសពណ៌សដែលយើងមាសពណ៌សយើងហៅផ្លាទីនពណ៌សដែលគេយកទៅដាំពេជ្រដាំអីហ្នឹងឯប្រាសាទរបស់ព្រះវិស្ណុគឺជាប្រាសាទមាសតែពណ៌បាទពណ៌លឿងល្មៀតស្អុយបាទមាសដែរតែមាសពណ៌លឿងមាសរបស់ព្រះសិវៈមាសដែរតែមាសពណ៌សពណ៌សឯពណ៌លឿងតែមាសណាមានតម្លៃជាងនៅក្នុងលោកបច្ចុប្បន្ននេះពណ៌សថ្លៃជាង លោកគ្រូចុះបើមិនអាចបូជានៅក្នុងបរិវេណប្រាសាទបានហេតុអីក៏មាននៅក្រៅរូប អាហ្នឹងរឿងនេះព្រេងនេះទៀនគេនិយាយតាមិនជាការពិតណាសិលាចារឹកគេនិយាយឲ្យយើងស្ដាប់ហើយតាតបានដែរប្រជាជនតាលើកយករឿងព្រេងយកមកតបនៅប្រាសាទព្រៃរូបតាមពិតព្រៃរូបមិនមែនឈ្មោះព្រៃរូបណាសបានដែរគឺប្រាសាទជាប្រាសាទស្អីគេប្រាសាទស្ដេចចក្រវាលបាទហើយឃើញសំណង់នៅពីមុខប្រាសាទហ្នឹងគឺជាថ្មទម្រគោនន្ទិនតាក្នុងសិលាចារឹកក៏គេទៅសេដែរ អាអមលោកគ្រូអមអមសងខាងណាអមសងខាងហើយបើតាមពិនិត្យជាក់ស្ដែងទៅមានឈីមនីឈីមនីជាច្រើនអាស្ដាប់ឲ្យបានប្រាសាទអមសងខាង3សងខាង មួយសងខាងក៏មួយសងខាងអាជាន់បន្ទាប់ពីអា3សងខាងហ្នឹងហើយមានមួយសងខាងហើយបានគោនន្ទិននៅកណ្ដាល នេះអាគ្និសាលា អាគ្និសាលា ហ្នឹងមិនអាគ្និសាលាទេគេហៅថានេះគេហៅសាលវែងសាលដែលសម្រាប់ធ្វើតបះយុគៈរបស់ពួកវណ្ណៈព្រាហ្មណ៍របស់ពួកព្រាហ្មណ៍បាទ សាលវែងហ្នឹងនៅជាហៀងខាង សាក់ឲ្យតែសាលវែងសបានដែរចង់នៅកន្លែងណាក៏ដោយជាកន្លែងធ្វើតបះយុគៈលៀងជំរះផ្លូវចិត្តឲ្យបរិសុទ្ធផ្លូវកាយឲ្យបរិសុទ្ធរបស់បាទវណ្ណៈព្រាហ្មណ៍របស់វណ្ណៈតបោះ ដូចជាចូលទៅនៅខាងក្រោមទូលទេអត់មានប្រាសាទវែងទូលមួយមួយ អត់ទេវែងចេះ ហើយអានោះដឹងអានោះវែងខាងខាងខាងជាហៀងខាងជើងខាងត្បូងដែរប៉ុន្តែអាខាងមុខហ្នឹង មួយចង់និយាយពីអា crematorium ណាដែល អាហ្នឹងខុសហើយកុំហៅចឹងសបានដែរហៅអញ្ចឹងគឺកន្លែងបូជាសពបាយវាខុសមិនមែនទេពីព្រោះមានមានមាននៅជាន់ក្រោមមានតួប៉មមួយបាទអត់ទេចាំចង់និយាយតួប៉មមួយហើយមានចង្អូយូនីហើយខ្មែរយើងឃើញអញ្ចឹងថាកន្លែងហ្នឹងលៀងធាត សិលាចារឹកបានសរសេរច្បាស់ថាកន្លែងហ្នឹងមួយឆ្នាំប្រារព្ធពិធីសិវរាត្រីលៀងសិវលឹងមាសដែលជានិមិត្តរូបដួងព្រលឹងរបស់បុព្វការីជនរបស់ព្រះបាទរាជេន្ទ្រវរ្ម័នទីបាទទី2បាទសិវលឹងមាសហ្នឹងមានឈ្មោះទៀតគេប្រាប់ឈ្មោះទៀតសបារាជេន្ទ្រវរមេស្វរៈបាទគេធ្វើពិធីហ្នឹងហើយឧទ្ទិសកុសលជូនដូនតាហើយគេលើកសីវលឹងមាសសុទ្ធហ្នឹងចូលទៅក្នុងវាំងវិញព្រោះវាំងនៅខាងកើតប្រាសាទព្រះរូបហើយប្រាសាទព្រះរូបមានឈ្មោះថាប្រាសាទរាជេន្ទ្រភទ្រេស្វារៈហ្នឹងឯងមិនមែនប្រាសាទព្រះរូបទេតែខ្មែរលើករឿងតាតសក់ផ្អែមហើយនឹងជ័យម៉ានទី9យកមកដាក់តុកពឹបថាសពព្រះបាទជ័យម៉ានទី9យកមកបូជានៅនឹងប្រាសាទព្រះរូបប្រាសាទភ្នំមេរុអ្នកណាអនុញ្ញាតឲ្យយើងយកសពនឹងប្រាសាទដាច់ចក្រវាលយកសពបាទយកមកបូជានៅនឹងគេមានច្បាប់របស់គេតាំងពីដើមមកគឺបូជានៅភាគឦសានរបស់ប្រាសាទឬទីក្រុងយល់ណាចឹងបានន័យថាសភៅដែលគេសរសេររាល់ថ្ងៃហ្នឹងខុសហើយខុសហើយគេប្រាប់បាទបារាំងដែលគេសរសេរហ្នឹងគឺគេយកតាមពាក្យពេចន៍របស់ប្រជាជនយើងនិយាយទេគេថាភាសាក្រមមិនមែនសិលាចារឹកនឹងនិយាយទេភាសាហ្នឹងដូចអញ្ចឹងឯងមានបាទអាហ្នឹងមិនមែនទេមិនកន្លែងបូជាប្រសពកន្លែងដែលគេសម្រាប់ទុកដាក់វត្ថុដ៏មានតម្លៃសម្រាប់ប្រារព្ធពិធីចំពោះប្រាសាទដូចជាបណ្ណាល័យអញ្ចឹងវាគ្និសាលាដូចជាបណ្ណាល័យដូចជាឃ្លាំងទុកដាក់អវាយអវ៉ាន់នៅក្នុងសាសនាអញ្ចឹងដូចអង្គរវត្តมันមានបណ្ណាល័យសងខាងពីរបាទបានដីមាននៅខាងក្នុងមាននៅខាងក្រៅកន្លែងហ្នឹងគេសម្រាប់តម្កល់វត្ថុដ៏មានតម្លៃគម្ពីរក្បួនខ្នាតឯនៅកន្លែងហ្នឹងទាំងអស់បានអីថាមិនមែន cremation ទេមែនទេមែនទេដូចនៅបាគងមានអាគារអញ្ចឹងណាមានដែរមានបាទតែមិនមែនទេសិលាចារឹកគេបញ្ជាក់ប្រាប់ហើយបាទគេបញ្ជាក់ប្រាប់ហើយហ្នឹងមិនមែនទេបាទចោលចេញចូលបានដីតែកុំឲ្យវាហប់ទៅវាឡើងញើសណាជលគ្រូអាសំណងវិញវិញគេដើមមានកម្បូរឈើមានមានអានោះគេធ្វើស្អីវិញបាទហ្នឹងគេសញ្ញាពួកព្រាមដែលធ្វើតប៉ះធររយៈពេលយូរសាលវែងបាទគេឲ្យសាលវែងសបានដែរបាទនឹងសម្រាប់គេធ្វើពិធីតបាយោគៈលៀងជំរះចិត្តលៀងជំរះកាយឲ្យបរិសុទ្ធបាទចឹងអើតមើលឃើញគេតម្កល់ឲ្យគេក្នុងបាទឃើញឃើញសីវលឹងហ៎តែយើងទៅមើលណាបាទយើងឃើញមើលយើងមើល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 ខាងក្នុងឃើញសីវលឹងហ៎បាទអាហ្នឹងដែលចង់បញ្ជាក់ប្រាប់ថាកុំឲ្យនិយាយឃើញសភៅមុនសរសេរសរសេរកុំស្មានថាគេសរសេរត្រូវវាទៅតាមនឹងវិញបាទ100%ដល់ឥឡូវគេប្រាប់ឲ្យយើងដឹងហើយកុំឲ្យយើងនិយាយខុសសបានឯងការខ្ញុំមានគេប្រាប់អញ្ចឹងតែគេថាឲ្យគិតសិនសភៅមុនសរសេរអញ្ចឹងប្រកាសជាមិនមែនអញ្ចឹងទេប្រពៃណីស្ដេចផែនដីរបស់ខ្មែរយើងដូចឥណ្ឌាអញ្ចឹងពីព្រោះស្ដេចដែលមកបង្កើតប្រទេសឲ្យយើងមកពីឥណ្ឌាទាំងអស់បើអញ្ចឹងប្រពៃណីមិនថាសពមិនថាជីវភាពរស់នៅតាមបែបឥណ្ឌាទាំងអស់